ែបេនកាហ្វេដែរឯងជួបគ្នាគ្នាប៉ាយកាហ្វេឯងអាសំឡាញ់ហេឈ្នះជាកីឡាណាអ្នកណាចាញ់ណាឈ្នះក៏នៅតែជាពួកម៉ាក់នេះសំដៅទៅលើលោកគ្រូពេជ្រសុផាន់ដែលជាមិត្តភក្តិរបស់គ្រូសេនមន្តេនេះឯងបងប្អូនបាទចាញ់ឈ្នះជារឿងកីឡាជាពិតប្រាកដប៉ុន្តែអ្នកណាក៏មិនចង់ចាញ់ក៏អាណិតបាទពេជ្រមិនសុតដែរតែបាទយើងក៏លើកទៅចិត្តបាទជាពិសេសគឺបើសង្ឃឹមបាននិយាយថាឲ្យមិនសុតបាទខិតខំប្រឹងប្រែងហើយបើចង់សង្សឹកគាត់គឺបាទគាត់ចាំគ្រប់ពេលវេលាការប្រកួតគឺមានទៅមានមកប៉ុន្តែអាចនិយាយបានថាមុនសិតដោយតែរដងគឺជាអ្នកដើរចូលហើយសង្ឃឹមវាយតាមយុទ្ធសាស្ត្រតាមក្បាច់ដែលគាត់អាចយកឈ្នះហើយបន្ទុកវិញគឺ5-0បាទកន្លែង5-0នេះចង់បកស្រាយប្រាប់បងប្អូនដែរគឺចៅក្រមទាំង5បើឲ្យទៅបឺតសង្ឃឹមជាអ្នកឈ្នះបាទអញ្ចឹងចៅក្រមមើលឃើញថាបឺតសង្ឃឹមទាំង5នាក់តែម្ដងមានថាធម្មតាដូច2 3ឬក៏4 1អីចឹងចៅក្រម4នាក់ឲ្យបាទសង្ឃឹមឈ្នះអីចឹងណាប៉ុន្តែនេះគឺ5-0មានថាចៅក្រមទាំងអស់ឃើញថាបឺតសង្ឃឹមជាអ្នកឈ្នះតែម្ដងបាទអញ្ចឹងអត់មានអីច្រើនទេបងប្អូនដែលមកស្ដាប់សម្ដីរបស់បឺតសង្ឃឹមក៏ដូចជាបាទលោកគ្រូសេនមន្តេនបាទបន្ទាប់ពីការប្រកួតខ្សែវត្តដ៏សំខាន់គេហៅថាលំដាប់ប៉ះលំដាប់ទោះបីចាញ់ក៏ដោយអាចថាអាចនិយាយថាចាញ់យ៉ាងខ្លាំងបាទអញ្ចឹងវាមិនអីទេហើយក៏ចង់សងសឹកឲ្យក្រោយក៏បាទល្អដែរប៉ុន្តែមើលទឹកមុខរបស់ពេជ្រមិនសិតដែរបងប្អូនបាទឃើញគាត់សង្កត់សង្កត់បាទបងប្អូនជួយលើកទឹកចិត្តមិនសិតទាំងអស់គ្នាផងទោះជាចាញ់ឈ្នះជាកីឡាប៉ុន្តែអ្នកណាក៏ចង់ចាញ់ដែរប៉ុន្តែដូចបាននិយាយអ្នកចាញ់ក៏ជាខ្មែរអ្នកឈ្នះក៏ជាខ្មែរបាទអញ្ចឹងឥឡូវស្ដាប់ស្រីលោកគ្រូសេនមន្តេនក៏ដូចជាបើកសង្ឃឹមដូចតទៅបងប្អូនហើយមួយខែជោគជ័យ2ដងអញ្ចឹងមិនដែរអត់អស់លុយអរគុណមានអីគាត់ថាអរគុណច្រើនបាទបងប្អូនយើងឲ្យគ្រប់គ្រងវិស័យកីឡាប្រដាល់អស់នេះជាពិសេសតែដែរផ្ដល់កម្លាំងចិត្តដល់សង្ឃឹមមកគាត់ថាប្រឹងប្រែងនេះគឺជាវិស័យសាបងប្អូនអរគុណមែនទែនបាទមួយទៀតថ្ងៃនេះបើសង្ឃឹមធ្វើបានល្អក៏ប្រណាដែរលោកអញនេះបើថាកម្រិតទីធ្វើបានល្អគឺអត់ល្អអស់ຕົមបាទមានចង្វាក់អីអត់មានបាច់គុណទេបងបាទថ្ងៃនេះអែមបាទសង្ឃឹមមានពាក្យបិចអីអរគុណលោកសង្ឃឹមថ្ងៃនេះបាទសម្រាប់ខ្ញុំផ្ទាល់បាទមានគ្រូទាំងខ្ញុំមានថ្ងៃនេះបាទអញ្ចឹងខ្ញុំរួមគុណគ្រូដែលស្រឡាញ់ទាំងបងហាត់ទាំងស្រឡាញ់ដូចកូនមកហើយទាំងបងនិយាយទៅដូចជាឪពុកកថារបស់ខ្ញុំដែរបាទបាទបាទថ្ងៃនេះគឺលោកគ្រូមកមើលតែផ្ទាល់ដឹកដល់មួយទៀតមួយម៉ាត់ចុងក្រោយមានពាក្យពេចអីនិយាយទៅកាន់ពេចពិសេសលើកទឹកចិត្តគាត់និយាយទៅជាផ្នែកដូចខ្ញុំចាញ់ឈ្នះនៅតែជាស្រឡាញ់បាទអញ្ចឹងបាទមិនគាត់ឈ្នះគឺខ្ញុំឈ្នះបាទមិនឈ្នះគឺបងខ្ញុំចាញ់គឺគាត់ឈ្នះបងខ្ញុំឈ្នះគឺគាត់ចាញ់តែគាត់ក៏ជាឈ្នះក៏មានទីមានតែប្រឹងប្រែងទៀតបងបើមានឱកាសមានជួយទៀតបាទមានពាក្យលើកទឹកចិត្តមួយលើកទឹកចិត្តគាត់មួយលើកទឹកចិត្តឲ្យគាត់ខំប្រឹងប្រែងប្រែងទៀតបាទគឺចាញ់នេះនឹងជាកីឡាទៅអញ្ចឹងឲ្យគាត់ប្រឹងតទៀតព្រោះរង្វាន់ខំខំនៅរងចាំខាងច្រើនបាទលោកគ្រូបាទមានពាក្យពេចអីនិយាយទៅកាន់ពួកម៉ាអូមានអីពួកម៉ាអឺធម្មតាកីឡាឆ្នះចាញ់ជាធម្មតាយកដឹងយកចាំយកដឹងមុនហ្នឹងទោះខ្ញុំចាញ់ក៏ខ្ញុំនៅតែជាពួកម៉ាខ្ញុំទោះខ្ញុំឈ្នះក៏ខ្ញុំនៅជាពួកម៉ាខ្ញុំគឺអត់បាញ់ហ្នឹងអញ្ចឹងស្អែកជួបគ្នាបែនកាហ្វេដែរស្អែកជួបគ្នាគ្នាប៉ាយកាហ្វេឯងអាចសម្លាញ់